គោរពជំរាបសួរបងប្អូនប្រិយមិត្តដែលបានយំតាមដានស្ដាប់នៅព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងចំណេះដឹងមួយទាក់ទងទៅនឹងសុខភាពនិងសម្រស់ចាសុខភាពនិងសម្រស់យើងថ្ងៃនេះមានរូបមន្តធម្មជាតិសម្រាប់បញ្ហាស្បែកមុខខ្លាញ់ចាពិតជាល្អប្រសើរណាស់សម្រាប់សុខភាពបរិសុទ្ធនិងសុខភាពនារីរបស់យើងនិងបញ្ហាមនុស្សគ្រប់វ័យតែមានបញ្ហាមុខខ្លាញ់ចាដែលធ្វើឲ្យយើងកើតមុនឬក៏ឆាប់ជន់នៅលើផ្ទៃមុខតែពេលនេះអស់កង្វល់ហើយ Channel យើងខ្ញុំបានលើកយករូបមន្តធម្មជាតិដ៏ល្អមួយសម្រាប់មកចែករំលែកជូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបានដឹងទាំងអស់គ្នាណាចាតែមុននឹងឈានចូលដល់ព័ត៌មានក៏ដូចជាចំណេះដឹងនេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំបន្តទៀតចារូបមន្តរបស់យើងមានគ្រឿងផ្សំដូចជាល្ហុងទុំមួយចំណិតក្រូចឆ្មាមួយចំហៀងទឹកខ្មុំ2ស្លាបព្រាកាហ្វេចាទាំងអស់នេះគឺជាគ្រឿងផ្សំរបស់រូបមន្តធម្មជាតិរបស់យើងរីឯវិធីធ្វើវិញមានដូចជាយកល្ហុងទុំមួយចំណិតកោសយកសាច់និងកិនឲ្យម៉ដ្ឋហើយច្របាច់ក្រូចឆ្មាមួយចំហៀងចូលបន្ទាប់មកចាក់ទឹកខ្មុំ2ស្លាបព្រាកាហ្វេច្របល់ចូលគ្នាឲ្យសព្វកូរជាល្បាយឲ្យខាប់បន្ទាប់មកយើងយកល្បាយដែលយើងបានកូរនោះយកមកលាបថ្នមថ្នមលើផ្ទៃមុខម៉ាស្សាជារង្វង់បញ្ហាកន្លែងដែលមានជាតិខ្លាញ់ច្រើនគឺគៀនច្រមុះនិងលើថ្ពាល់របស់យើងគឺម៉ាស្សាថ្នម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 រហូត20នាទីទុកឲ្យស្ងួតរួចហើយយើងលាងសម្អាតជាមួយនឹងទឹកក្តៅឧណ្ឌៗចានឹងលាងម្ដងទៀតជាមួយនឹងទឹកត្រជាក់វិញម្ដងក្រោយពីការលាងរួចត្រូវយកកន្សែងអនាម័យយកមកដុតទឹកឲ្យស្ងួតចេញបន្ទាប់មកយើងអាចលាបជាមួយនឹងក្រែមការពារកម្ដៅថ្ងៃឬក៏ក្រែមការពារស្បែករបស់យើងបន្ថែមទៀតក៏បានចា៎ចា៎ដូច្នេះចំណេះដឹងតាក់ទងទៅនឹងរូបមន្តធម្មជាតិជួយកម្ចាត់ជាតិខ្លាញ់នៅលើស្បែកមុខមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា